បាទជំរាបសួរបងប្អូនទាំងអស់គ្នាទស្សនវិជ្ជាដែលបងប្អូនឃើញនេះគឺស្ថិតនៅបណ្ដោយទន្លេមេគង្គដែលពោទឹកនៅខែរដូវវស្សាគឺដូចកាហ្វេទឹកដោះគោអញ្ចឹងដូចដែលបងប្អូនឃើញអញ្ចឹងគឺក្រហមលាយលឿងលាយអីចឹងគឺពណ៌ហ្នឹងគឺជាពណ៌ដីបងប្អូនល្អក់ដែលពេលភ្លៀងពេលអីទៅគឺវាហូរពីតំបន់ខ្ពស់ចូលមកក្នុងទន្លេអញ្ចឹងគឺពណ៌ហ្នឹងគឺពណ៌ដីដូចដែលបងប្អូនឃើញអញ្ចឹងឡើងក្រហមឡើងកន្លែងខ្លះក៏ឃើញអត់សូវល្អអញ្ចឹងទៅហើយនេះគឺជាអូដែលខាងតំបន់ខ្ញុំគេហៅអូចាស់ថ្នោលដែលវាហូរចាក់ពីទន្លេចូលទៅបើសិនជាមេឃភ្លៀងតំបន់ក្នុងតំបន់ព្រៃឬក៏ក្រៅពីទន្លេវាហូរតិចគឺទឹកទន្លេហូរចូលទៅប៉ុន្តែបើសិនជាក្នុងតំបន់ក្រៅពីទន្លេហូរទឹកភ្លៀងច្រើនគឺវាហូរចាក់មកទន្លេវិញអញ្ចឹងគឺវាមានទៅមានមកអញ្ចឹងបងប្អូនបាទនេះគឺជាស្ពានដែលគេធ្វើថ្មីហើយចំនួនកាលពីខ្ញុំនៅរៀនគឺជាស្ពានឈើនៅឡើយទេបងប្អូនដែលវាមានលក្ខណៈពិបាកក្នុងការធ្វើដំណើរបងប្អូនជិះមិនស្រួលគឺរអិលចូលប្រឡោះកង់ហ្នឹងចូលប្រឡោះឈើដែលវាពុកវាផុយវាបាក់បែកចឹងទៅគឺដួលជិះមិនស្រួលគឺដួលហ្មងតែឥឡូវគឺគេធ្វើថ្មីហើយពីមុនដែរគឺគេធ្វើផ្លូវធ្វើស្ពានហ្នឹងពីជំនាន់ដើមមកហើយអញ្ចឹងគឺស្ពានខ្លះពិបាកគឺពិបាកផ្លូវខ្លះគឺទាបតែម្ដងហើយទឹកឡើងមុំគឺលិចតែម្ដងហើយអូនេះដែរធំបងប្អូននៅពេលដែលទឹកឡើងទឹកធំចេះទៀតគឺតំបន់ទាបក្បែរហ្នឹងគឺលិចអស់ហ្មងហើយអូនេះដែរនៅរដូវប្រាំងខែឆ្នាំខ្លះដែលវារីងស្ងួតខ្លាំងវាក្តៅខ្លាំងគឺវារីងគឺអត់មានទឹកតែម្ដងខែខ្លះក៏នៅសល់ទឹកខ្លះក៏នៅសល់ចឹងទៅហើយឆ្នាំនេះទឹកធំគឺលិចអស់ហើយចុងឈើនៅសល់តែចុងឈើណាហើយពួកខ្ញុំធ្វើដំណើរនេះគឺនៅពាក់កណ្ដាលអូតែម្ដងដែលជម្រៅទៅក្រោមប្រហែលជា10ម៉ែត្រទៅ20ម៉ែត្រអីដែរហើយនេះគឺជាចុងអាស័យទិដ្ឋភាពម្យ៉ាងក្មេងៗដែលគាត់ចេះហែលទឹកគឺគាត់លេងទឹកទៅហើយតំបន់ក្មេងៗខ្លះតំបន់ខ្លះគាត់អត់ចេះហែលទឹកគឺម៉ែឪគាត់គ្រប់គ្រងចឹងទៅអញ្ចឹងសប្បាយម្យ៉ាងក៏ពុនវិបត្តិម្យ៉ាងក្មេងៗគាត់អត់ចេះហែលទឹកហានិភ័យសម្រាប់គាត់លេងស្រួលប្រយ័ត្នមិនប្រយ័ត្នគាត់ទៅលេងទឹកបាត់ចឹងគ្រោះថ្នាក់ក្មេងៗខ្លះគាត់ចេះហែលទឹកហើយមិនអីទេខែទំនេរពីស្រែចម្ការចេះគឺគាត់ចថាអត់ខ្វល់គាត់អត់ទេគឺគាត់បណ្ដោយឲ្យពួកគាត់លេងចោះធម្មតាលេងតែទឹកវាអត់មានគ្រោះថ្នាក់អត់មានសត្វសាហាវអីដូចក្រពើអីទេណាបងប្អូនឃើញថាទឹកច្រើនអីចឹងតិចថាអូតិចមានក្រពើមានកាពីបងប្អូនក្រពើមកធ្វើទុកឬក៏មកអីចឹងទៅតែអត់ទេគឺអត់មានទេហើយទឹកធំនេះដែរគឺឆ្នាំហ្នឹងគឺដឹងតែសម្បូរឲ្យត្រីបងប្អូនពេលដែលទឹកស្រកអស់មានន័យថាត្រីក៏វាចុះទៅដើមទឹកដែរអញ្ចឹងគឺវាអត់នៅទេពេលដែលស្រកអស់គឺវាសល់តែអូតែមួយប្រឡាស់ទេអញ្ចឹងពេលដែលដាក់មងគឺដាក់មងកាត់វាទៅគឺវាមកជាប់តែម្ដងយើងមិនបាច់ចាំទៅវាយព្រៃទៅវាយទឹកអីទេគឺការដាក់គឺបែបហ្នឹងបងប្អូនអត់ពិបាកទេមានន័យថាគ្រាន់តែយើងដាក់ចោលវាទៅបើសិនជារដូវមិនសូវត្រូវបងប្អូនអាចដាក់ព្រឹកបងប្អូនទៅមើលល្ងាចឬក៏បងប្អូនដាក់ល្ងាចទៅមើលព្រឹកប៉ុន្តែបើខែរដូវត្រីចុះគេហៅត្រីចុះណាពេលទឹកស្រកគឺត្រីវាចុះទៅដែរទៅរកតំបន់ទឹកអីចឹងទៅព្រោះពេលដែលស្រកអស់គឺត្រីខ្លះវាចុះទៅតាន់វាតាន់ត្រីខ្លះវាចុះទៅអត់តាន់វានៅក្នុងថ្លុកក្នុងបឹងក្នុងអីចឹងទៅអញ្ចឹង
ទៅពេលដែលត្រីចុះគឺប្រកាសជាសម្បូរត្រីដោយសារទឹកវាធំអញ្ចឹងត្រីវាដើរបងប្អូនវាដើរសាច់បាច់សាច់តាមតំបន់ផ្សេងដើម្បីបន្តពូជប្រកាត់ពូជចឹងពេលដែលវាចុះវិញគឺវាចុះទៅតាមទឹកហើយធម្មតាត្រីមិនមែនពេលដែលចុះទៅវានៅលើចុងឈើត្រូវទេបងប្អូនហ្នឹងហើយតែបងប្អូនឃើញចឹងគឺវាលិចអស់ហើយមិនសល់តែចុងឈើទេគឺទឹកធំឆ្នាំហ្នឹងធំមែនតើបងប្អូនហើយខាងរដ្ឋបាលខេត្តចេះក៏បានចេញសេចក្តីប្រកាសព័ត៌មានដែរពីការប្រកាសអាសន្ននៃការទឹកធំទឹកលិចនេះដែរអញ្ចឹងណាហើយនៅពេលដែលទឹកស្រកក៏វានាំនៅឈើឬក៏អុសអីជាដើមទៅតាមជាមួយដែរអញ្ចឹងបើសិនជាភ្លៀងខ្លាំងអូប្រកាសជាហូរខ្លាំងអញ្ចឹងបងប្អូនដាក់មុងអត់បានទេប៉ុន្តែក៏វានាំទៅជាមួយនៅឈើធំឬក៏ព្រៃឈើហើយក៏បងប្អូនអាចចាប់ទុកឬក៏អូសពីតំបន់ដែលឧទាហរណ៍ថាបងប្អូនកាប់ពីកាលខែប្រាំងទុកអញ្ចឹងដល់ពេលដែលខែវស្សាមកបងប្អូនគ្រាន់តែយកទូកទៅអូសទៅចាប់ទាញវាទៅគឺអូខេហើយមិនបាច់ចាំមានគោក្របីឬក៏អីក៏បានដែរតែបើសិនជាអត់មានទេគឺចាំខែប្រាំងចាំអូសគោក្របីឬក៏គោយន្តអីចឹងទៅក៏បានដែរមានមួយហងមានថៃផងมันมุนนะมันตกเส้นทำตัดเท้าลำเท้านะเราไล่เราปลูกมันนั่งท่าได้ท่าđóลูกเจ้าไปđó con bay amon đất cũng có thấy mình thấy thôi nắng đào tội nuôi lăng nữa phải nữa đó đồ hồn thì từng cạnh
lên đây thì mùi ngon ê nó còn không bố không cho mồm nằm nguyên ông cái quay môi rồi khơi rồi ngô thì mơ khơi ô vô lôi mà thời che thì trong tháo quá lúc bọc cây mà cha rồi đâu cây tí nó khai cây mà vô làm sao anh đó dạ cái vô cái đó dạ thì vô thì dạ bay ra nó vô đó mai mai đó nó lại anh châu luôn mà bàn nhìn này nó on quá buổi cây hậu đó và đây là cây ở hồ hoàn luônបាទបន្ទាប់ពីយើងមើលមងហើយគឺដល់ពេលដែលយើងត្រឡប់ទៅវិញហើយនេះជាវីដេអូដែលចេញពីអូហើយអូខុសពីប្រែកបងប្អូនអូជាចង្អូរទឹកដែលច្រើនតែតូចនិងពុំមានទឹកជាចន្ទ្រៃទេហើយភាគច្រើនវាមានទឹកនៅរដូវភ្លៀងហើយទឹកហ្នឹងវាហូរចូលជ្រោះចូលទៅក្នុងបឹងក្នុងស្ទឹងឬក្នុងទន្លេឬក្នុងសមុទ្រហើយចំពោះប្រែកវាជាផ្លូវទឹកហូរបន្តពីទន្លេទៅបឹងដូចជាប្រែកទាំងឡាយដែលនៅតាមដងទន្លេធំឬពីកន្លែងដទៃទៀតចូលទៅទន្លេឬសមុទ្រមានប្រែកកំពីមានប្រែកតតៃអញ្ចឹងណាបងប្អូនអញ្ចឹងនេះជាទិដ្ឋភាពទន្លេមេគង្គបងប្អូនហើយដូចតែបងប្អូនឃើញស្រាប់អញ្ចឹងគឺនៅតាមបណ្ដោយផ្លូវបើបងប្អូនមកពីខាងឆ្លងឆ្ពោះមកខាងខេត្តកញ្ចេះគឺទន្លេនៅខាងឆ្វេងដៃតំបន់ខ្លះបងប្អូនអាចឃើញទន្លេនៅនឹងភ្នែកដោយសារផ្លូវគៀកនៅបណ្ដោយទន្លេហើយតំបន់ខ្លះបងប្អូនក៏អាចមើលឃើញទន្លេដែរដោយសារផ្លូវធ្វើឆ្ងាយពីទន្លេអញ្ចឹងបងប្អូនតែបើសិនជាបងប្អូនធ្វើដំណើរដល់ទីរួមខេត្តកញ្ចេះមកដល់ទីរួមស្រុកសម្បូរវត្តសមរយអីហ្នឹងគឺវារឹងគៀកបងប្អូនអាចមើលឃើញទន្លេតែក៏បងប្អូនមិនឃើញច្បាស់100%ទេណាបងប្អូនដោយសារបាំងព្រៃនិងផ្ទះប្រជាពលរដ្ឋដូចតែបងប្អូនឃើញអញ្ចឹងគឺផ្ទះខ្លះគឺនៅជាប់ទន្លេអញ្ចឹងពេលដែលខែទឹកឡើងចេះទៀតគឺទឹកឡើងដល់ចូលដល់ក្រោយផ្ទះពួកគាត់តែម្ដងហើយទឹកឡើងនេះដែរបងប្អូនគឺទឹកទន្លេគឺធំបងប្អូនដែលវាហូររហូតជាប្រចាំមិនថាខែប្រាំងឬក៏ខែវស្សាទឹកឡើងឬក៏ទឹកស្រកទេ
ដោយដែលបងប្អូនឃើញដឹងស្រាប់ចឹងគឺទឹកទន្លេមេគង្គយើងហូរឆ្លងកាត់5ខេត្តដែលហូរចាក់ពីខាងប្រទេសឡាវមកដែលខេត្តដំបូងចូលមកក្នុងប្រទេសកម្ពុជាយើងគឺខេត្តស្ទឹងត្រែងដែលនៅជាប់ព្រំដែនឡាវអញ្ចឹងវាហូរពីឡាវមកចូលដល់ស្ទឹងត្រែងឆ្លងកាត់ខេត្តកញ្ចេះឆ្លងកាត់ខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំហើយបន្ទាប់មករាជធានីភ្នំពេញនិងចុងបញ្ចប់គេគឺខេត្តព្រៃវែងបងប្អូនខេត្តកណ្ដាលខេត្តព្រៃវែងអញ្ចឹងគឺចុងបញ្ចប់នៅត្រឹមស្ពានអ្នកលឿងយើងហ្នឹងហើយក៏ឆ្ពោះទៅខាងប្រទេសវៀតណាមអញ្ចឹងក៏វាជាប្រព័ន្ធទឹកមួយដ៏ធំដែរមិនថាត្រីមិនថាព្រៃឬក៏ព្រៃឈើឬក៏អុសឬក៏ដីមានជីវជាតិអីហ្នឹងគឺក៏សំខាន់ដែរអញ្ចឹងនៅពេលដែលទឹកឡើងអញ្ចឹងទៅដូចឲ្យបងប្អូនឃើញអញ្ចឹងគឺពណ៌ទឹកនេះគឺពណ៌ដីបងប្អូនមិនមែនពណ៌អីណាគឺដីន័យថាវាកកវាល្អក់វាកកអញ្ចឹងនៅពេលដែលវាឡើងមកគឺវាពណ៌បែបហ្នឹងគឺនៅពេលដែលស្រកទៅវិញគឺវាបង្កើតបានជាដីជីវជាតិដីសម្បូរជីវជាតិបងប្អូនអាចដាំដំណាំអ្វីក៏បានដែរតាមដែលបងប្អូនចង់ដាំទៅតាមស្ថានភាពដីនិងអាកាសធាតុប្រទេសយើងអញ្ចឹងបងប្អូនកាលពីក្មេងនៅពេលដែលទឹកឡើងអញ្ចឹងហើយទឹកស្រកទៅវិញគឺដាំតកួនហើយនឹងពេញប៉ះហើយនឹងសណ្តែកគួរអីចឹងទៅគឺនៅពេលដែលមុនទៅរៀននឹងអីគឺស្រោចហើយដងរែកស្រោចមិនមែនប្រើទឹកគីឡូដូចសម័យឥឡូវឯងបងប្អូនហើយខែទឹកឡើងចេះក៏វានាំមកនៅអុសឬក៏ឈើដែលទឹកឡើងអញ្ចឹងបងប្អូនអាចមើលនៅតាមកំពតព្រៃដែលនៅស្ដាំដៃហ្នឹងគឺវាទៅអស់ទៅអីចឹងទៅហើយបងប្អូនអាចចាប់ទុកនៅតាមកំពង់ឬក៏តាមផ្ទះបងប្អូនទៅចងវាទុកទៅពេលដែលទឹកស្រកគឺវានៅលើកូបអូតូម៉ាទិកយើងមិនបាច់ចាំអូសមិនបាច់អីចឹងណាអញ្ចឹងយើងវាកាប់វាទៅហើយក៏មានការប្រុងប្រយ័ត្នដែរចំពោះក្មេងៗបើសិនជាគាត់អត់ចេះហែលទឹកអត់អីកុំបដៅគាត់អត់សោះព្រោះអីទឹកទន្លេធំបងប្អូនមិនមែនតូចទេណាហើយក៏វាហូរដែរមិនមែនជាប្រភេទទឹកនៅនឹងថ្កល់អត់ហូរដែរគឺវាហូររហូតហើយវាល្អក់ទៀតហើយចំពោះសត្វកាសាហាវគឺវាអត់មានទេដូចជាក្រពើដូចជាអីហ្នឹងគឺចំនួនពីក្មេងពួកខ្ញុំលេងអត់ខ្វល់អីទាំងអស់បងប្អូនគឺលោតពីលើចុងឈើឬក៏ពីលើស្ពានអីហ្នឹងលោតលេងហើយឡើងហើយលោតហើយឡើងហើយលោតគឺសប្បាយអត់ដូចក្មេងសម័យឥឡូវទេកើតមកមានទូរស័ព្ទមានទឹកគីឡូប្រើចំនួនខ្ញុំពីក្មេងគឺអត់មានអីលេងទេមានតែវ៉លោតតាក់បាញ់ឃ្លីខែទឹកឡើងលេងទឹករោត្រីរោអីនឹងឯងពេលដែលទឹកឡើងអញ្ចឹងទៅលេងទឹកហើយម៉ែវាយបាច់ផ្សែងរត់បាច់ផ្សែងលេងទឹកគឺសប្បាយម្យ៉ាងលេងចាប់គ្នាបងប្អូនតែត្រូវតែប្រកាសចិត្តថាបងប្អូនហែលបានស្ទាត់ជំនាញអីចឹងទៅមិនទៅថាហែលស្ទើព្រោះតែហែលស្ទើគឺហានិភ័យអាចទឹកគួចយកទៅហើយអត់មានអីចុងឈើអីតោងអីចឹងទៅតែបើបងប្អូនចេះស្ទាត់ជំនាញគឺអត់អីទេលេងដេញចាប់គ្នាលេងក្នុងទឹកនឹងឯងទោះជិះទូកទៅណាទៅណីក៏អត់មានគ្រោះថ្នាក់អីដែរអាចហែលបានអញ្ចឹងណានេះគឺទស្សនវិជ្ជានៃកណ្ដាលទន្លេបងប្អូនហើយខាងដែលបងប្អូនឃើញព្រៃនេះគឺក្រោយផ្ទះបងប្អូនជាពលរដ្ឋហើយបាំងពីព្រៃហ្នឹងទៅគឺជាផ្លូវជាតិហើយដែលជាផ្លូវពីខាងទីរួមខេត្តក្រចេះឆ្ពោះទៅវត្តស100ហើយដូចបងប្អូនឃើញអញ្ចឹងគឺធំបងប្អូនទឹកទន្លេមេគង្គអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនចំពោះការទស្សនាហើយក៏សូមខន្តីអភ័យទោសចំពោះកំហុសឆ្គងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ